ជាបឋមសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Cham NTV ដែលជា Channel ថ្មីបង្កើតឡើងដោយខ្ញុំបាទផ្ទាល់។ ដូច្នេះថ្ងៃនេះខ្ញុំបានពំនាំយកនៅវីដេអូមួយដែលមានទេសភាពប្លែកៗស្រស់ត្រកាលចង់ចែកជូនទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានតាមបណ្ដាញសង្គម social media ទាំងអស់គ្នាឲ្យបានឃើញពីទេសភាពដ៏ស្រស់ត្រកាលនាព្រៃភ្នំនៅក្នុងទឹកដីនៃខេត្តពោធិ៍សាត់។ ដូច្នេះសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានទស្សនានៅคลิปតាមរយៈคลิปវីដេអូមួយនេះផងដែរ។ ដូច្នេះដូចជាបងប្អូនបានឃើញស្រាប់ហើយ គឺមានព្រៃភ្នំមានអូជាដើមដែលមានទឹកហូរមើលទៅគួរឲ្យទាក់ទាញនិងគួរជាទីមនោរម្យសម្រាប់បងប្អូនទាំងអស់គ្នាដែលបានចូលចិត្តក៏ដូចជាស្រឡាញ់នៅទេសភាពតាមដងព្រៃភ្នំផងដែរ។ អ្វីដែលគួរឲ្យទាក់ទាញនិងចាប់អារម្មណ៍ជាងនេះទៅទៀតនោះ គឺថាមានទេសភាពគឺស្រស់ស្អាតម្យ៉ាងហើយ ប៉ុន្តែគឺបន្ថែមនៅទឹកអូរមួយយ៉ាងស្រស់ស្អាតនៅទីនោះផងដែរ។ ដូច្នេះបងប្អូនអាចតាមដានទស្សនាតាមคลิปវីដេអូមួយនេះផងដែរ។ នៅទឹកនឹងមើលទៅគឺមិនសូវជាថ្លាទេ ព្រោះកាលពីម្សិលមិញមានភ្លៀងធ្លាក់យ៉ាងខ្លាំង ដូច្នេះហើយធ្វើឲ្យទឹកក្លាយទៅជាពណ៌រាងល្អក់កកមិនសូវថ្លាទេ។ ប្រហែលជាពី3ថ្ងៃទៀត ប្រសិនបើគ្មានភ្លៀងទេ វាអាចនឹងថ្លាមកវិញ។ ពីមុនទឹកស្ទឹងនេះឯងដែលខ្ញុំទៅស្នាក់អាស្រ័យក៏ដូចជាងូតនៅទីនោះដែរ ប៉ុន្តែបច្ចុប្បន្នខ្ញុំមានម៉ាស៊ីនសម្រាប់បូមទឹក។ បាទជាចុងក្រោយវីដេអូក៏មកដល់ទីបញ្ចប់។ សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នា។ សូមជម្រាបលា។